សូមស្វាគមន៍ប្រិមត្តដល់បានចូលមកកាន់ NC ឆ្នាំជាទីគោរពប្រពន្ធនិងជាទីមេត្រីគណៈពេលនេះ NC ឆ្នាំបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសិល្បៈដោយព័ត៌មានមួយនេះលើកឡើងពីលទ្ធផលធ្វើតេស្តរបស់កញ្ញាឈិនរតនាកាលពីប្រមាណបងមុននេះតារាចម្រៀងឈិនរតនាបានបង្ហាញពីលទ្ធផល ធ្វើតេស្តរ៉ូមេរ៉ូកូវីដ-19នៅលើបណ្ដាញសង្គមរួចហើយក្រោយពីមានការសួរសោកទុក្ខជាច្រើនពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមដែលមានការព្រួយបារម្ភសោកទុក្ខរបស់នាងផងដែរដោយឡែកតារាស្រីរូបនេះបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ហើយថាលទ្ធផលការធ្វើតេស្តលើកទី1គឺអវិជ្ជមានប៉ុន្តែកញ្ញានៅតែបន្តការនៅ ដាច់ដោយឡែកដល់4ថ្ងៃពីអ្នកដទីរហូតការធ្វើតេស្តលើកទី2បន្តទៀតតាមការណែនាំរបស់ក្រសួងសុខាភិបាល យ៉ាងណាមិញឈិនរតនាបានសម្ដែងពីអារម្មណ៍សប្បាយរីករាយនៅពេលដែលមានបងប្អូនជាច្រើនមានការព្រួយបារម្ភមកលើខ្លួនក្រៅពីនេះទៅទៀតតារាស្រីរូបនេះបានជូនពរឲ្យបងប្អូនទាំងអស់ឲ្យជៀសឆ្ងាយពីកូវីដ-19គួរបញ្ជាក់ផងដែរថាអតីតពេកខភាពដ៏វ៉យខេមបូឌីកញ្ញាឈិនរតនាពេលនេះកាន់តែមានឈ្មោះបោះសម្លេងនៅក្នុងវិស័យសិល្បៈមិនតែប៉ុណ្ណោះតារាស្រីរូបនេះពិតជាមានទេពកោសល្យហើយ មានទឹកដមសំនៀងច្រៀងបានយ៉ាងពិរោះនាងកំពុងជាតារាប្រចាំនៅផលិតកម្មរស្មីហងមាសយ៉ាងណាមិញបច្ចុប្បន្នកញ្ញាឈិនរតនាកាន់តែមានភាពមមាញឹកជាងមុនសឹងតែគ្មានពេលទំនេរទៅហើយតែតារាស្រីរូបនេះនៅតែអាចថែរក្សាសម្រស់ឲ្យនៅស្អាតបានដដែលជាពិសេសប៉ុន្មានឆ្នាំចុងក្រោយមុននេះកាន់តែមានរសសម្រស់ស្រស់ស្អាតប្លែកជាងមុនថែមមួយកម្រិតដោយពេលនេះតារាស្រីនេះកាន់តែមានភាពលេចធ្លោ ខ្លាំងជាមួយទៅនឹងការលេងខ្លួនជាមួយស្ទាយបែបយុវវ័យនិងទាន់សម័យតួយ៉ាងអ្នកគាំទ្រកញ្ញាឈិនរតនា ផ្ទាល់ធ្លាប់តែបានឃើញថានាងតបតែងខ្លួនក្នុងឈុតសម័យមានម៉ូដប្លែកៗតែមុននេះតារាស្រីរូបនេះបានផ្លាស់ប្ដូរសម្លៀកបំពាក់ទាន់សម័យមកស្លៀកនៅក្នុងឈុតប្រពៃណីបែបកូនក្រមុំដែលមើលទៅពិតជាប្លែកភ្នែកខ្លាំងណាស់ហើយរូប ភាពថ្មីថ្មីជាច្រើនសន្លឹកដែលតារាស្រីរូបនេះបានស្លៀកនៅក្នុងឈុតកូនក្រមុំមើលទៅពិតជាស្រស់សោភាទាំងស្នាមញញឹមនិងទឹកមុខស័កសមជានារីខ្មែរពិតៗនៅក្នុងនោះដែរបន្ទាប់ពីប្រិមិត្តក៏ដូចជាអ្នកគ្រប់គ្រងតារាចម្រៀងសម្លេងធ្ងន់រូបនេះស្លៀកនៅឈុតកូនក្រមុំបែបប្រពៃណីខ្មែររួចមកពួកគេបានពោលពាក្យសរសើរពីរូបឆោមនាងស្ទើរតែមិនដាច់ពីមាត់ដោយសារកម្រនិងបានឃើញនាងស្លៀកពាក់ បែបនេះដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា